ស្ត្រីចងបរោះដោយអាការៈ8យ៉ាងមនាលភិក្ខុទាំងឡាយស្ត្រីតែងចងបរោះដោយអាការៈ8យ៉ាងអាការៈ8យ៉ាងតើដោយម្ដេចខ្លះមនាលភិក្ខុទាំងឡាយស្ត្រីចងបរោះដោយរូបមួយស្ត្រីចងបរោះដោយសំណើចមួយស្ត្រីចងបរោះដោយការនិយាយ